្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី28ខែសុភាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 0.33 ពិន្ទុឬ 0.08% ដល់ 46.73 ពិន្ទុទំហំជួញដូរសរុបបានកើនឡើងដល់ 234,245 ដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃជួញដូរសរុបជាង 788 លានរៀលឬជាង 193,000 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលក្រុមហ៊ុន Pacific Cambodia PLC បានកើនឡើង%ច្រើនបំផុតនៅថ្ងៃនេះគឺកើនឡើង 4.80% ឬ110រៀលទៅ 2,240 រៀលក្នុងមួយហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក៏មានការកើនឡើងផងដែរគឺ 1.79% ឬ40រៀលទៅ 2,270 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលឃើញមានការកើនឡើងតម្លៃរួមមានកំពង់ផែសវយ័តភ្នំពេញកើនឡើង 0.45% ធនាគារស៊ីលីដាកើនឡើង 0.26% ដុល្លាររដ្ឋកតឹកសវយ័តក្រុងភ្នំពេញបានធ្លាក់ចុះ 0.27% ឬ20រៀលមក 7,360 រៀលក្នុងមួយហ៊ុនហើយកំពង់ផែសវយ័តក្រុងព្រះសីហនុធ្លាក់ចុះ 0.96% ឬ120រៀលទៅ 12,420 រៀលក្នុងមួយហ៊ុនក្រុមហ៊ុនផ្សេងទៀតពុំឃើញថាមានភាគហ៊ុនផ្លាស់ប្ដូរនោះទេដូចជា Mainly Chiku Education ក្រុមហ៊ុន Grandfin International និងក្រុមហ៊ុន Saigon តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញឃើញថាភាគហ៊ុនបានជួញដូរគូបំផុតជាមួយនឹងភាគហ៊ុនប្រមាណ 112,356 ដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃប្រមាណ 254.6 លានរៀលឬជាង 62,000 ដុល្លារ Mainly Chiku Education នៅថ្ងៃនេះបានជំនួសដំណែងធនាគារ Asirada ជាក្រុមហ៊ុនដែលមានការជួញដូរធំបំផុតទី2មានភាគហ៊ុនប្រមាណ 5,306 ត្រូវបានជួញដូរក្នុងតម្លៃប្រមាណ 102.2 លានរៀលឬជាង 25,000 ដុល្លារចំណែកក្រុមហ៊ុនដែលត្រូវបានជួញដូរតិចបំផុតនៅថ្ងៃនេះគឺកំពង់ផែសវយ័តក្រុងព្រះសីហនុនិងក្រុមហ៊ុន Pacific Cambodia PLC ដែលមានភាគហ៊ុនចំនួន463និង429រៀងគ្នាត្រូវបានជួញដូរនៅលើតារាងផ្សារកំណើនក្រុមហ៊ុន JS Land បានធ្លាក់ចុះ 0.36%គណៈពេលដែល DBD Engineering ពុំមានការផ្លាប់ដូរចំណែកនៅក្នុងព័ត៌មានទីផ្សារវិញក្រុមហ៊ុន Grandfin International ឃើញថាប្រចាំណូមានការកើនឡើងគួរឲ្យកត់សម្គាល់ទាំងប្រាក់ចំណូលប្រតិបត្តិការនិងប្រាក់ចំណេញសុទ្ធក្នុងកំឡុងត្រីមាសទី1នៃឆ្នាំ2024ប្រាក់ចំណេញប្រតិបត្តិការបានកើនឡើង 32.01% ឈានដល់ 1.86,000 លានរៀលឬជាង 356,000 ដុល្លារនេះក៏ដោយសារតែការកើនឡើងនៃប្រាក់ចំណូលដែលមានការថយចុះទៅលើថ្លៃដើមផលិតកម្មក្នុងត្រីមាសទី1នៃឆ្នាំ2024នេះបើប្រៀបធៀបទៅនឹងត្រីមាសទី1នៃឆ្នាំ2023ចំណែកប្រាក់ចំណេញសុទ្ធក៏មានការកើនឡើង 107.14% ដែលជំរុញដោយការកើនឡើងនៃប្រាក់ចំណូលនិងមានការកែតម្រូវលើការគណនាពន្ធពន្យាក្នុងត្រីមាសទី1នៃឆ្នាំ2024ប្រៀបធៀបនឹងត្រីមាសទី1នៃឆ្នាំ2023ក្រុមហ៊ុនសៃកាបានធ្វើការចាយភាគលាភជាសាច់ប្រាក់សរុបចំនួន 368.2 លានរៀលឬជាង 90,000 ដុល្លារសម្រាប់ត្រីមាសទី1ឆ្នាំ2024ទៅកាន់ភាគទុននិករបស់ខ្លួននៅថ្ងៃទី13ខែមិថុនាឆ្នាំ2024គួរជម្រាបថាភាគលាភដែលមានការធានារបស់ក្រុមហ៊ុនសៃកាគឺ 7% ប្រចាំឆ្នាំដែលមានភាគលាភប្រមាណ 158.9 រៀលក្នុងមួយហ៊ុនភាគហ៊ុននេះនឹងត្រូវបែងចែកជា4ចំណែកស្មើស្មើគ្នាគឺ 39.725 រៀលក្នុងមួយហ៊ុនប្រចាំត្រីមាសទៅកាន់ភាគហ៊ុនថ្នាក់កបរិយតដុល្លារអាមេរិកបន្តតែចុះដល់4081រៀលក្នុងមួយដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចជួញដូរនៅត្រឹម 104.42
តម្លៃប្រេងពិភពលោកនៅមានស្ថិរភាពទៅថ្ងៃអង្គារនេះខណៈដែលគេរំពឹងថាកិច្ចប្រជុំនៃអង្គការបណ្ដាប្រទេសផលិតប្រេង OPEC Plus នៅថ្ងៃទី2ខែមិថុនាខាងមុខអាចនឹងបន្តនៅរក្សាការកាត់បន្ថយផលិតកម្មប្រេងការរំពឹងទុកអំពីកំណើនតម្រូវការប្រេងនៅសហរដ្ឋអាមេរិកនារដូវក្តៅខាងមុខបានបន្ធូរបន្ថយកម្ពស់កង្វល់នៃអត្រាការប្រាក់ខ្ពស់របស់អាមេរិកកិច្ចសន្យាប្រេងឆៅប្រិនសម្រាប់ខែកក្កដាដែលជាតម្លៃគោលសកលបានកើនឡើង17សេនឬ 0.2% ដល់ $83.27 ដុល្លារក្នុងមួយបារ៉ែលប្រេងឆៅរបស់អាមេរិក West Texas Intermediate មានតម្លៃ78.79 ដុល្លារកើនឡើង 1.07 ដុល្លារឬ 1.4% បន្ទាប់ពីការបិទការប្រតិភពតម្លៃនេះបានបន្តធ្លាក់ចុះការប្រតិភពអង្គារជាមួយនឹងវិនិយោគិនកក់ប្រាក់ចំណេញបន្ទាប់ពីការប្រមូលផ្ដុំគ្នានៅពេលថ្មីៗនេះនិងសម្ពាធអំពីការថយចុះលទ្ធភាពនៃការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកខណៈពេលដែលទីផ្សារកំពុងរងចាំទិន្នន័យអតិផរណាដ៏សំខាន់ដែលត្រូវនឹងចេញផ្សាយនៅចុងសប្តាហ៍នេះមីជួញដូរភ្លាម Spot Gold បានធ្លាក់ចុះ 0.3% ដល់ 2343.99 ក្នុងមួយអោនបន្ទាប់ពីការឡើង 0.7% កាលពីថ្ងៃច័ន្ទកិច្ចសន្យាអនាគតដែលភ្ជាប់ទៅនឹង Dow Jones Industrial Average បានបន្ថែម24ពិន្ទុឬ 0.06% អនាគត S&P 500បានកើនឡើង 0.3% ខណៈពេលដែលកិច្ចសន្យាអនាគត Nasdaq 100កើនឡើង 0.21%អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia